ប្រមាថមើលងាយទៀនរបស់ជូនដតៃគឺមាននៅក្នុងសាច់រឿងប្រែតញីស៊ីខ្ទុះឈៀមបាទអញ្ចឹងតោះនៃការប្រមាថមើលងាយទៀនរបស់ជូនដតៃគឺមាននៅក្នុងកម្ពីបេតវធខតកនិកាយអត្តកថាបាទ ខ្ញុំបកការណនាខ្ញុំបាទសូមគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជាទីក្រុមនិងជាទីស្រឡាញ់រាប់អានបាទអញ្ចឹងគឺពុកម៉ែបងប្អូនដែលពេញចិត្តនៅក្នុងសាច់រឿងនេះសូមជួយចុច Like និង Subscribe ផងបាទនៅក្នុងសាច់រឿងនេះតើមានខ្លឹមសារមានមានអត្ថប្រយោជន៍គុណធៈប្រយោជន៍នៃឬក៏ជាទស្សក្នុងការប្រព្រឹត្តខុស ប្រមាតមើងងាយទៀនដែលបុគ្គលធ្វើឲ្យมันមានសទ្ធាច្រតថ្លាឲ្យប្រមាតមើងងាយថែមទៀតនោះតើមានទុះយ៉ាងណាបានជានៅក្នុងសាច់រឿងប្រែតស៊ីខ្ទុះឈាមបាទណែប្រែតញីស៊ីកន្ទុះឈាមអញ្ចឹងប្រែតញីស៊ីកន្ទុះឈាមនេះគឺអឺមានសិក្ដីថាសម័យពុទ្ធកាលមានភិក្ខុ12អង្គរៀនយកព្រះកម្មដ្ឋានអំពីសំណាក់ព្រះសាស្តា ហើយក៏នាំគ្នាចូលទៅក្នុងព្រៃរកទីស្ងាត់ក៏បានទៅដល់ព្រៃរបស់មួយក្បែរក្រុងសាវត្ថីកាលនោះមានជាងដំបាន18អ្នកនៅក្នុងក្រុងសាវត្ថីនោះក៏បានដឹងថាមានភិក្ខុ12អង្គទៅគួងនៅក្នុងព្រៃរបស់ចិត្តលំនៅស្ថានរបស់ខ្លួនក៏នាំគ្នាចូលទៅថ្វាយបង្គំបវរណារបច្ច័យ4និមន្តលោកមកទទួលផលអាយកេហស្ថានរបស់ខ្លួន អៃជាងដំបានជាធំតតួយកពិខុ២អង្គក្រៅពីនោះជាងដំបានម្នាក់យកពិខុ១អង្គទៅប្រគេនចង្ហាន់ឯប្រតិះរៀងរៀងខ្លួនហើយក៏និមន្តឲ្យចាំបសាននៅទីព្រៃនោះឯងចំណែកភរិយាជាងដំបានជាធំនោះជាស្រ្តីមិនឆាទថិមិនជ្រះថ្លានឹងពួកភិក្ខុសងសោះ ហើយជាងតំបានខឹងក៏យកប្អូនស្រីនៃភរិយានោះមកធ្វើជាភរិយាប្រកលទ្របសម្បត្តិឲ្យជាធំក្នុងផ្ទះនំគ្នាធ្វើទៀនមានប្រក ேன் ចៃវជាដើមដល់ភិក្ខុសង្ឃលុះធ្វើទៀនហើយភរិយាមិឆាតថិនោះនិយាយប្រមាថមើងងាយទៀនដែលស្វាមីបានធ្វើ ក៏បានមើងងាយស្វាមីរបស់ខ្លួនដែលបានប្រគេនបាយទឹកដែលឲ្យពិខុនោះឆាន់ហើយនឹងឲ្យផលបុណ្យដល់អ្នកជាលិមុជាខ្ទុះជាឈាមឯចៃវដែលអ្នកប្រគេនលោកនោះឲ្យផលជាភ្លើងឆេះស្រោបរូបរាងកាយអ្នកជាប្រកបបាទអញ្ចឹងគឺភិរិយា ដែលជាមិឆាទដ្ឋិហ្នឹងគឺប្រមាទមើងងាយទានដែលស្វាមីបានធ្វើនោះបាទហើយក៏ជេរស្រីបន្តុះណាទានដែលថ្វាយភិក្ខុសង្ឃនោះឲ្យខ្ល ਾਇ កាជាកន្ទុះឈាមនិមុចិវរទាំងឡាយនោះឲ្យខ្ល ਾਇ កាភ្លើងឆេះស្រោបរូបរាងកាយបាទគឺជេរថឹងដោយសារតែអឺជីមេជាងតម្បាញហ្នឹងក៏ប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃឲ្យខ្លួនជាមិឆាទដ្ឋិអត់កើត បនទៀនហើយយល់ថាបនទៀនបនធ្វើពេលល្អធ្វើអាក្រក់អីអាចមិនបកួរមិនឆាតទៅផេងគឺយល់ខុសបាទយល់ថាធ្វើបនធ្វើទៀននឹងវាគ្មានបានផលអីទេបាទសង្ខេបតែប៉ុណ្ណេះគឺស្លេះសេចក្តីតែប៉ុណ្ណឹងដល់នាងភរិយាជាមិនឆាតតថិនោះស្លាប់ទៅក៏បានទៅកើតជាប្រែញីនៅក្បែរព្រៃធំមួយ ហើយជាងតម្បាញជាប្តីរបស់នាងមិឆាទិដ្ឋិនោះក៏បានស្ឡាប់ទៅបានទៅកើតជារុក្ខទេវតាមានស័ក្តិធម៌នៅអាស្រ័យនៅលើដើមឈើក្នុងព្រៃធំនោះឯងគូអស់ចាស់ណាស់ប្រាញ្ញីនោះតាំងអំពីកើតឡើងពំដាលបានចំណៃអាហារសីបានទឹកផឹកនិងសម្ពូតស្លាកដណ្ដប់ស្អស់ម្ដងឡើយ អឺតតោតកវេតនីរកប្រៀបផ្ទំគ្នាចេះតែដាល់រកព្រៃស្រែកគងរហឹមរកចំណៃអាហាសីក៏បានទៅជួបនឹងរកទេវតាជាស្វាមីពីរចិត្តមនុស្សក៏ស្រែកសំបាយទឹកសីផឹករកទេវតាក៏យកចំណៃអាហាទៅមកឲ្យសីប្រែតញីនោះគ្រាន់តែដាក់ដល់មួនក៏คลายដូចជា លិមោកក្ដោចឈាមមើលទៅខ្លួនអាក្រាតតំណកលមានសេចក្តីអៀនខ្មាស់ក៏ស្រែកសុំសម្ពុតទៀតរកទេវតាក៏យកសម្ពុតតပ်អោយប្រេតញីទៅទួយយកទៅក្របដណ្ដប់ក៏คลាយទៅជាភ្លើងឆេះសន្ធោសន្ធៅព្រកាច់ស្រ ாய் ទੂੰយំសោករហូតទាល់តែរលស់សម្ពុតនោះចាល់ចេញ តត្តួសេចក្តីຕົកវេទនីបែបនេះជាយូរខែឆ្នាំក្នុងថ្ងៃមួយមានភិក្ខុមិញអង្គចែងវាសាហើយក៏ចង់ទៅថ្វាយបង្គំព្រះបរមគ្រូក៏សូមដោយសារជាមួយឈ្មោះរតេះនៅក្រុងសាវថៃទៅដល់ក្បែរព្រៃធំនោះដាក់រតេះឈប់សម្រាប់ភិក្ខុក៏ចូលទៅក្នុងព្រៃក្រាវសង្ឃដីសង្ក្រោមលប់ឈើមួយដើម ពោះឈ្មោះរតេះដល់ពេលចេញដំណើរទៅទៀតក៏រកពិខុនោះមិនឃើញក៏បរទេសហោះទៅដល់លងាយពិខុនោះភញឡើងរកឈ្មោះរតេះមិនឃើញចេះតែដើរតាមកន្លងរតេះដល់យប់ងងឹតមើលកន្លងរតេះមិនឃើញក៏វង្វេងនៅក្នុងព្រៃជ្រៅរកទេវតាឃើញពិខុនោះចុះអំពីដើមឈើ បង្ហើយខ្លួនឲ្យពិខົບឃើញក៏នោមលោកទៅក្បែរគូលឈើនិមិត្តជាប្រាសាទនិមຸນឲ្យស្រង់ទឹករៀបកន្លែងប្រកេនសឹងដល់ព្រឹកឡើងក៏ប្រកេនចង្ហាន់ឲ្យលោកឆាន់ទៀតលុះឆាន់ហើយត្រឡប់ស្រាប់តែឃើញប្រែតញីនោះទៅសុំអាหาចំណីទេវតានោះទៀតទេវតាឲ្យស៊ីដូចមុន ចំណីអាហារក៏คล้ายទៅជាលិម🍋ក្ដោះឈាមហើយសម្ពោធស្លាកពាក់ក៏คล้ายទៅជាភ្លើងពិខុខឃើញហើយកើតសេចក្តីសង្ឃេតទៅផ្សួរទៅទេវតាទេវតាក៏បានប្រាប់បបកម្មសពគ្រប់ហើយក៏សួរទៅពិខុខវិញថាតើធ្វើដោយមដេចទៅឲ្យប្រែតនេះបានស៊ីចំណីអាហារបានស្លាកសម្ពោធកើតឡើង ពីខោនោះប្រាប់ថាឲ្យយកចំណីอาหารសម្ពោធទៅប្រកេនដល់សំហើយឧទ្ទិសផលឲ្យទៅបានរកទេវតាក៏បានយកសម្ពោធចំណីอาหารក៏នាំបង្ហាញផ្លូវពិខុទៅវត្តចេតបុណ្យប្រកេនដល់ព្រះសំមានព្រះពុទ្ធជាប្រធានហើយក៏ឧទ្ទិសផលឲ្យប្រែតញីនោះប្រែតញីនោះ ក៏បានស៊ីចំណីอาหารស្លៀកពាក់ដោយរួចអំពីកម្មាဝិរិយាក៏បានคลายខ្លួនទៅជារកខតទេវធីតាក្នុងវេលានោះឯងបាទអញ្ចឹងគឺនៅក្នុងសាច់រឿងនេះគឺដោយសារតោះប្រមាទមើងងាយអ្នកដែលឲ្យទៀនអ្នកដែលថ្វាយទៀនបាទអឺបាទគឺអនមាននានាដតីគឺស្វាមីរបស់ខ្លួនឯងបានធ្វើទៀនធ្វើបន់កុសលតែខ្លួនបែរជា ខាងសម្បាជាមួយស្វាមីធ្វើទានបាទក៏មើងងាយប្រមាទទានរបស់ស្វាមីធ្វើនឹងឯងស្លាប់ទៅក៏កើតជាប្រាញ្ញីស៊ីគុតឈាមនៅក្នុងព្រៃបាទអញ្ចឹងគឺបានរੂចាក់ຕົកតោកម្មាពីទាំងឡាយនោះគឺបានអឺទេវតាដែលជាអរុគទេវតាធ្លាប់ជាបដៃរបស់នាងកាជាតិមុន តើបានថ្វាយទៀនដល់ពិខុសសំមានសម្ពុតជាដើមនោះឧទ្ទិសដល់ប្រែតញីហ្នឹងក៏រួចចាក់ទុករកទេវធីតានឹងឯងអញ្ចឹងរឿងនេះបញ្ចប់សង្ខេបប៉ុណ្ណេះបាទតើបានជាប្រាយបានជាកំណត់អបរំសម្រាប់អ្នកដែលមិនចេះធ្វើទៀនមិនចេះធ្វើអំពើល្អអីគឺកុំប្រមាថមើងងាយអ្នកដែលធ្វើល្អបើមិនបានធ្វើខ្លួនឯងព្រោះនោមតោសនោមបៃនោមពាវិរៈដូចនៅក្នុងសាច់រឿងនេះឯងអញ្ចឹងខ្ញុំប្រកាសដល់ខ្ញុំបាទ លើកនៅសាច់រឿងនៅក្នុងប្រជុំនិទានជាដកបាទដែលដល់ស្រង់ចេញពីបេតតវត្ថខត្តកនិកាយអន្តកថាបាទគឺរឿងត្រេតញីសីកតូឈាមបញ្ចប់ប៉ុណ្ណេះឯងក៏សូមច្រឡ្ហាអនុមោទនី